បងកញ្ចក់ស្លាបយើងមាន7គូហ៎បង បាត់5គូទៅណាបែងដឹងអត់? កញ្ចក់ស្លាប់អញលក់ឲ្យគេបាត់ហើយគេមកយកផឹកមិញហ៎គេថាមកទិញមួយគូតាតែដល់ពេលអញប្រាប់តម្លៃទៅគេថាតម្លៃល្អអញ្ចឹងលេគេយក5គូបងហើយអត់មានសុំចុះអីសុំអីតែ100ស្រួលដល់គាត់ដឹង។ ចាំលយនេះខ្ញុំគេទិញម្ដងតែគេទិញប៉ុណ្ណឹងគេតថ្លៃខ្លះហើយឯងលយហ្មង។ ចំលេងសើចមិនបានឯងមនុស្សអញគេហៅថាមនុស្សសំណាងមិនមែនមនុស្សដូចឯងសយសយដូចឯងចេះយកមកប្រៀបជាមួយអញមិនកើត។ ខ្ញុំដឹងហើយថាបងឯងជាមនុស្សម្នាក់ដែលបកកែខាងលក់ហើយចាំបងឯងលក់ឲ្យគេហ្នឹងលក់មកគូប៉ុន្មានបង? អញលក់ដូចតែឯងដែរហ្នឹងមកគូ20000មកគូ20000។ បងប៉ាវបែងបែងនិយាយពីអីណាមកគូ20000ហ្នឹង? ក្រែងកញ្ចក់ស្លាប់អីពីអានេះខ្លួននៅក្មេងសមវិញវាន់បាត់ហើយ។ អូយខ្ញុំប្រាប់បងឯងពេលណាទេថាកញ្ចក់ស្លាបមកគូ20000នោះបើស្រោមដៃនេះបានមកគូ20000 ស្រោមដៃឯងចឹង? បាទ។ អូច្រឡំបាត់ហើយអញ្ចឹងហ៎អាហ្នឹងហើយឯងអញប្រាប់ទៅអត់ជឿអញថាកុំឲ្យលក់ច្រើនមុខពេកកុំឲ្យលក់ច្រើនមុខពេកតែឯងនៅតែហឹងក្បាលយកអាមួយមុខអីមួយមុខទៀតមួយមុខអីមួយមុខទៀតឥឡូវអីវ៉ាន់ឡើងច្រើនមុខហើយដល់ពេលឥឡូវហ្មងខាតឯងហ្នឹងហើយអាហ្នឹងហើយចាស់ប្រាប់មិនស្ដាប់។ ទៅចាប់ទុកថាខ្ញុំខុសទៅស្រោយខ្ញុំហើយចោះកបាំងដៃហ៎កបាំងដៃបាត់តាណាមកគូ? មើលសួរធ្វើមើលតែកបាំងដៃហ្នឹងវាយកមកលក់តែមួយម៉ូតហើយកបាំងដៃមានពីរម៉ូតអីឯងចង់សួរអាម៉ូតណាហើយប្រាប់អញឲ្យច្បាស់ច្បាស់មកអាហ្នឹងសនុកបានអញឆ្លើយ។ ហឹមពេលច្បាស់លាស់ចង់ច្បាស់លាស់ពេកហ៎បងនេះនេះអាធំនេះ។ អូអាកបាំងដៃហ្នឹងហ៎អញថែមឲ្យគេព្រឹកមិញហ្នឹងគេទិញកញ្ចក់5គូហើយឯងព្រឹកមិនថែមរបស់ឲ្យគេខ្លះអីចឹង? អោបងអើយអូសយជន់សយនេះធ្វើមិនសយតែពីរដងបានណាគេអាកញ្ចក់វាយលក់បានហ្នឹងឲ្យលុយខ្ញុំមក លុយអស់ហើយអាអូនអើយបងអូសទូរស័ព្ទមកឃើញតែគេផុសត្រេនហែកត្រេនស៊ីត្រេននោះដល់ពេលចឹងបងឃើញតំណងពេកបងទិញបដ ாய் ទៅអស់ហើយលុយហ្នឹង។ ហើយចាឥឡូវត្រេនហ្នឹងនៅណា? ត្រេនណាត្រេនបើសាច់វានេះនៅក្នុងពោះរបស់បងហ៎តែបើថាសវកហើយនឹងគ្រាប់នោះនៅគៀនលបងទៅមើលទៅឃើញហើយ។ ពុទ្ធោបងប្រុសឲ្យតែយ៉ាងនេះរលាយហើយខ្ញុំ។